បាទបងប្អូន Chelsea កំពុងដើរតាមផ្លូវ Real Madrid ហើយបាទ Chelsea កំពុងប្រម៉ែប្រមូលយុវជនវ័យក្មេងមានទេពកោសល្យពីឡាទីនពីអឺរ៉ុបបាទទិញមកបានល្អល្អហើយតម្លៃថ្លៃថ្លៃណាស់ត្បិតថាក្មេងក្មេងមែនទាំងពីឡាទីនទាំងពីអឺរ៉ុបខ្ញុំនឹងលម្អិតជូនថាឥឡូវនេះទិញបានកីឡាករវ័យក្មេងណាខ្លះហើយហើយកំពុងតាមកីឡាករណាទៀតបាទគាត់នឹង preview ការប្រកួត Euro 2024យប់ថ្ងៃច័ន្ទនេះបាទក្រូអាតប៉ះអ៊ីតាលីអាល់បានីប៉ះអេស្ប៉ាញនិងនិយាយអំពីការប្រកួត Copa America 2024ព្រឹកថ្ងៃគេស្អែក Brazil ប៉ះ Costa Rica និង Colombia ប៉ះ Paraguay បាទបាទមុននឹងនិយាយអំពី Chelsea ខ្ញុំសូម preview ការប្រកួត Euro 2024យប់នេះតិចសិនបាទការប្រកួតបង្ហើយ Pool B បាទក្នុងនោះអ៊ីតាលីប៉ះក្រូអាតនិងអាល់បានីប៉ះអេស្ប៉ាញបាទគ្រូបង្គោលអាល់បានីបាននិយាយថាអេស្ប៉ាញគឺជាក្រុមខ្លាំងជាងគេនៅក្នុង Pool ហ្នឹងប៉ុន្តែក្រុមរបស់គាត់ត្រៀមខ្លួនរួចរាល់ហើយជាមួយនឹងមហិច្ឆតានៅក្នុងការប្រកួតទល់នឹងក្រុមបេក្ខភាពជើងឯកអេស្ប៉ាញបាទក្រុមរបស់គាត់បានត្រៀមលក្ខណៈរួចរាល់ហើយបាទទោះបីជាអេស្ប៉ាញខ្លាំងយ៉ាងណាក៏ដោយកីឡាករអាល់បានីនឹងលេងដោយសេចក្តីក្លាហានបាទជាមួយនឹងមហិច្ឆតាចង់ឡើងឲ្យផុតពូលឈានទៅវគ្គ16ក្រុមចុងក្រោយជាលើកដំបូងក្នុងប្រវត្តិសាស្ត្រអាល់បានីនេះទើបតែជាលើកទី2សម្រាប់អាល់បានីដែលមានប្រជាជនតែជាង2លាននាក់បាទផ្ទៃដីតែជិត30,000គីឡូម៉ែត្រការ៉េតែប៉ុណ្ណោះដែលបានបង្ហាញខ្លួននៅក្នុងជុំប្រដាប់ប្រយូរ៉ូបន្ទាប់ពីបង្ហាញវត្តមានលើកដំបូងនៅយូរ៉ូ2016បាទសម្រាប់ក្រុមអេស្ប៉ាញធានាបានលេខ1ក្នុងពូលរួចទៅហើយបន្ទាប់ពីឈ្នះទាំងពីរប្រកួតបាទឈ្នះក្រូអាតនិងឈ្នះអ៊ីតាលីប៉ះគ្នា8ដងអេស្ប៉ាញឈ្នះរហូតបាទមិនដែលមានពាក្យថាស្មើបាទកំថាឲ្យចាញ់បាទហើយក្នុងនោះអេស្ប៉ាញតបចូលអាល់បានីដល់ទៅ31គ្រាប់ហើយរបូតវិញត្រឹមតែ3គ្រាប់តែប៉ុណ្ណោះទោះបីជាបែបនេះក្តីបាទគ្រូអាល់បានីនិយាយថាកីឡាកររបស់គាត់ត្រៀមខ្លួនរួចរាល់ជាមួយនឹងភាពក្លាហាននៅក្នុងការតតាំងទល់នឹងអេស្ប៉ាញបាទទោះបីណាខ្ញុំគិតថាអេស្ប៉ាញនឹងឈ្នះ 2-0 នៅក្នុងការប្រកួតនេះហើយប្រសិនបើអេស្ប៉ាញឈ្នះមែននោះបាទវាគឺជាលើកទី2ដែលអេស្ប៉ាញឈ្នះទាំង3ប្រកួតនៅក្នុងពូលនៅយូរ៉ូជាលើកទី2បន្ទាប់ពីធ្វើបានលើកដំបូងនឹងតែម្ដងគត់មកទល់ពេលនេះគឺក្នុងវគ្គចែកពូលយូរ៉ូ2008ដែលអេស្ប៉ាញឈ្នះទាំង3ប្រកួតបាន9ពិន្ទុពេញនៅក្នុងពូលនិងឡើងរហូតដល់ក្លាយជាជើងឯកនៅក្នុងឆ្នាំ2008នោះបាទចំណែកមកគូទៀតអ៊ីតាលីនិងក្រូអាតបាទនេះគឺជាការប៉ះគ្នានៅក្នុងពានខ្នាតធំជាលើកទី3បាទរវាងក្រូអាតនិងអ៊ីតាលីហើយក្នុងនោះប៉ះគ្នា2ដងកន្លងមកអ៊ីតាលីមិនដាល់ឈ្នះក្រូអាតទេបាទនៅ World Cup 2002ប៉ះគ្នាក្នុងពូលចឹងដែរបាទក្រូអាតឈ្នះ 2-1 បាទហើយ Euro 2012ប៉ះគ្នាក្នុងពូលចឹងដែរស្មើគ្នា 1-1 ខ្ញុំគាត់ថាយប់នេះស្មើគ្នា 1-1 ទៀតបាទរវាងក្រូអាតនិងអ៊ីតាលីបាទយើងចាំអត់មើលទាំងអស់គ្នាយប់នឹងបាទបារីអាយព្រឹកស្អែកព្រឹកថ្ងៃគីបាទការប្រកួត Copa America នៅអាមេរិកបាទនៅក្នុងការប្រកួតព្រឹកស្អែកនោះខ្ញុំគាត់ថា Brazil នឹងឈ្នះ Costa Rica 2-0 បាទហើយ Colombia នឹងឈ្នះ Paraguay 2-1 បាទហើយសម្រាប់បងប្អូនចូលចិត្តការកំសាន្តអនឡាញ FAFA 138ធានាទំនុកចិត្តសុខភាពជូន 100% បាទសាកសួរព័ត៌មានថែមតាម Telegram ខាងក្រោមបាទសូមនិយាយអំពី Chelsea វិញបាទ Chelsea ឥឡូវនេះបើយើងមើលទៅហាក់ដូចជាកំពុងដើរកន្លង Real Madrid បាទ Real Madrid ប្រហែលឆ្នាំចុងក្រោយនេះគាត់បានដូរយុទ្ធសាស្ត្របាទយើងមើលទៅ Real Madrid ប្រហែលឆ្នាំចុងក្រោយនេះបានផ្លាស់ប្ដូរយុទ្ធសាស្ត្រពីការចាយលុយធំធំរាប់រយលានទិញ Superstar ល្បីល្បីបាទដែលគេផលិតបានហើយហើយស្រាប់ហ្នឹងបាទគាត់ផ្ដោតទៅលើការតាមប្រម៉ែប្រមូលយុវជនដែលមានទេពកោសល្យបាទអាយុ6 7 10ចរចាកងត្រាទុកជាមុនហើយគ្រប់8 10បាទផ្ទេមកបាទហើយគាត់ទទួលបានជោគជ័យច្រើនបាទដូចជាការនាំចូលកីឡាករ Vinicius Junior Rodrigo បាទនឹងកីឡាករផ្សេងៗទៀតភាគច្រើនគឺទិញក្មេងៗបាទក្រោម20ឬក៏20ស្ដើងអីចឹងបាទយកមកចូលរួមក្រុម
បាទ Chelsea ឥឡូវនេះកំពុងតែដើរផ្លូវនឹងដែរដែលតាមខ្ញុំមើលឃើញបាទក្នុងនោះពួកគេក៏បានចរចារួចរាល់ហើយដែរបាទដើម្បីទិញខ្សែប្រយុទ្ធស្លាប់វ័យក្មេងប្រេស៊ីលពី Palmeiras បាទគឺកីឡាករ Estava William បាទក្នុងតម្លៃបឋម29លានផោនហើយតម្លៃរបស់ Estava William នេះបាទអាចកើនដល់52លានផោនបាទប្រសិនបើ Estava William បង្ហាញគុណផលបំពេញតាមលក្ខខណ្ឌដែលចងក្នុងកុងត្រាជាមួយនឹង Palmeiras បាទបាទកីឡាករ Estava William នេះត្រូវបានគេប្រៀបធៀបទៅ Neymar ហើយនិង Messi បាទកន្លងមកកាលពី Real Madrid ទិញ Rodrigo និងទិញ Vinicius Junior បាទពី Latin ពី Brazil បាទមក Espanya គឺពេលដំបូងហ្នឹងមិនសូវមានគេវេកញើច្រើនដូចកីឡាករ Estava William ហ្នឹងទេបាទត្រូវបានព័ត៌មានថា Estava William នេះគឺជាកីឡាករវ័យក្មេង Brazil ល្អបំផុតតាំងពីជំនាន់ Neymar មកបាទបច្ចុប្បន្ននេះគេអាយុ17ឆ្នាំតែលេងក្នុងក្រុមធំ Palmeiras រួចហើយបាទហើយគេនឹងចូលរួម Chelsea នៅឆ្នាំក្រោយពេលគ្រប់វ័យ18ឆ្នាំបាទខ្សែប្រយុទ្ធវ័យក្មេងដ៏មានទេពកោសល្យនេះមានក្លឹបធំធំនៅអឺរ៉ុបច្រើនណាស់តាមប្រមាណចង់បានបាទក៏ប៉ុន្តែនៅទីបំផុត Chelsea ជាអ្នកបញ្ជាឈ្នះគឺបញ្ជាឈ្នះ Bayern Munich បញ្ជាឈ្នះ Manchester City បញ្ជាឈ្នះ Paris Saint-Germain រំីទិញខ្សែប្រយុទ្ធវ័យក្មេងបាទកីឡាករ Estava William នេះមកចូលរួមនៅក្នុងរដូវកាលឆ្នាំក្រោយបាទជាមួយគ្នានេះផងដែរ Chelsea ក៏កំពុងចរចាជាមួយនឹងក្លឹបបូកាជូនីររបស់អង់គ្លេសដើម្បីទិញខ្សែការពារកណ្ដាលវ័យក្មេងវ័យ19ឆ្នាំ Aaron Anselmino បាទដែលមានតម្លៃចន្លោះពី12ទៅ15លានផោនបាទ Chelsea កំពុងចរចាហើយកំពុងតែជិតឈានដល់ការព្រមព្រៀងគ្នាហើយបាទព្រមជាមួយគ្នានេះដែរ Chelsea ក៏កំពុងពិភាក្សាគ្នាផ្ទៃក្នុងដើម្បីតាមទិញខ្សែប្រយុទ្ធវ័យក្មេង2រូបទៀតបាទទី1គឺខ្សែប្រយុទ្ធជំរឿនជិតកាណាដាវ័យ24ឆ្នាំ Jonathan David ដែលនៅសល់កិច្ចសន្យាត្រឹមតែ1ឆ្នាំទៀតតែប៉ុណ្ណោះជាមួយ Lille និងកំពុងបំពេញភារកិច្ចសម្រាប់ជំរឿនជិតកាណាដានៅ Copa America 2024បាទខ្សែប្រយុទ្ធវ័យក្មេងរូបនេះនៅសល់កិច្ចសន្យាតែ1ឆ្នាំទៀតជាមួយ Lille ដូច្នេះតម្លៃរបស់គេត្រូវបានគិតថាគឺក្រោម30លានផោនបាទ Chelsea កំពុងតែពិភាក្សាផ្ទៃក្នុងហើយមួយទៀតបាទគឺខ្សែប្រយុទ្ធវ័យជំទង់របស់ Barcelona វ័យ18ឆ្នាំដែលឡើងចូលក្រុមធំដែរបាទគឺកីឡាករ Marc Guiu បាទ Marc Guiu នេះនៅសល់កិច្ចសន្យាជាមួយ Barcelona តែ1ឆ្នាំទៀតដែរហើយតម្លៃផ្ដាច់កុងត្រាររបស់គេគឺត្រូវបានរាយការណ៍ថាត្រឹមតែ5លានផោនតែប៉ុណ្ណោះមែនតើ Chelsea ក៏បានចរចាជាមួយនឹងខ្សែប្រយុទ្ធក៏ដូចជាក្លឹបផ្សេងៗមួយចំនួនដែរក៏ប៉ុន្តែมันបានជោគជ័យបាទដូចជាខ្សែប្រយុទ្ធវ័យក្មេង John Duran របស់ Aston Villa Chelsea ចរចាចង់ផ្លាស់ប្ដូរកីឡាករគ្នាក៏ប៉ុន្តែมันបានសម្រេចបាទហើយ Chelsea ក៏បានដាក់សំណើតម្លៃដល់ទៅ34លានផោនដើម្បីទិញខ្សែប្រយុទ្ធអេស្ប៉ាញវ័យ20ឆ្នាំរបស់ Atletico Madrid បាទកីឡាករ Samu Omorodin បាទក៏ប៉ុន្តែត្រូវបាន Atletico Madrid បដិសេធបាទទោះបីយ៉ាងណា Chelsea ក៏ទទួលបានជោគជ័យមួយចំនួនដែរនៅក្នុងការចរចាបាទដូចជាខ្សែបំរើប្រយុទ្ធវ័យ18ឆ្នាំដែលលេងឲ្យអុយ20អង់គ្លេសនិងជាសមាជិកក្លឹប Aston Villa បាទគឺកីឡាករ Omri Kaliman បាទនឹងចូលរួម Chelsea នៅក្នុងរដូវក្តៅនេះដែរបាទបន្ទាប់ពី Chelsea បានលក់ខ្សែការពារស្លាប់ឆ្វេង Ian Matson បាទទៅឲ្យ Aston Villa បាទកីឡាករ Omri Kaliman វ័យ18ឆ្នាំនេះបាទ Chelsea ទិញបានពី Aston Villa ក្នុងតម្លៃ19លានផោនបាទបាទហើយជាមួយគ្នានោះផងដែរបាទខ្សែប្រយុទ្ធ Ecuador វ័យ17ឆ្នាំបាទ Kendry Páez បាទនឹងមកចូលរួម Chelsea នៅរដូវក្តៅឆ្នាំក្រោយពេលគ្រប់វ័យ18ឆ្នាំបាទបន្ទាប់ពី Chelsea បានចរចាបានសម្រេចជាមួយនឹងក្លឹប Independiente del Valle បាទហើយខ្សែប្រយុទ្ធ PS បាទវ័យ17ឆ្នាំនេះឆ្នាំក្រោយគ្រប់18ឆ្នាំគេនឹងផ្ទេរមកចូលរួម Chelsea ជាផ្លូវការនៅរដូវក្តៅឆ្នាំក្រោយបាទ Chelsea នៅក្នុងរដូវកាលថ្មីនេះនឹងដឹកនាំដោយអ្នកចាត់ការ Enzo Maresca បាទដែលបានចាកចេញពី Leicester City មកដឹកនាំ Chelsea បាទជំនួសលោក Mauricio Pochettino បាទគួរជម្រាបផងដែរថា Chelsea ក៏បានចរចាដើម្បីទិញខ្សែប្រយុទ្ធស្លាប់វ័យក្មេងបារាំង Michael Olise របស់ Crystal Palace ផងដែរក៏ប៉ុន្តែចរចាមិនត្រូវរើគ្នាដោយសារតែលក្ខខណ្ឌទាមទារប្រាក់ខែក៏ដូចជាការចរចាអំពីទូនាទីលេងនៅលើទីលាននោះគឺមិនស៊ីចង្វាក់គ្នាបាទដូច្នេះ Michael Olise បានសម្រេចចិត្តជ្រើសរើស Bayern Munich វិញបាទមែនទែនទៅ Chelsea តាំងពីមហាសេដ្ឋីអាមេរិក Todd Boehly បានចូលកាន់កាប់ក្លឹបបាទបន្តពីលោក Roman Abramovich មកគាត់បានផ្ដោតលើការនាំចូលកីឡាករវ័យក្មេងមានទេពកោសល្យច្រើនបាទរដូវក្តៅឆ្នាំមុនបាទឆ្នាំមុនមួយទៀតបាទ Chelsea បាននាំចូលកីឡាករក្មេងៗច្រើនណាស់បាទហើយតម្លៃហ្នឹងគឺខ្ពស់ៗបាទ
ចឹង Chelsea សម្លឹងទៅអនាគតបាទជាមួយនឹងវត្តមានកីឡាករក្មេងៗទាំងប្រមាណនេះហើយលើកំពុងតែនាំចូលកីឡាករមួយចំនួនទៀតបាទសូមអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយសូមអរគុណជាថ្មីដល់ Fafa 138សម្រាប់អ្នកចង់បើកកណនីឬក៏សាកសួរព័ត៌មានបន្ថែមតាមតាម Telegram ខាងក្រោម